ឡើយណាប្រើចានស្នោម្ដងទោះបើណាចំណេញតិចមិនដូចអាចារ្យថ្មអីថ្មចំណេញច្រើនដែរឧបមាថា 30,000 អញ្ចឹងបានតែ 15,000 ទេព្រោះវាខាត់ទៅកាសខាត់ចានបើសិនជាយើងចំណេញ 30,000 ហើយនឹងចំណេញ 15,000 មិនក៏មិញមិនព្រមមកប្រើចានថ្មវិញចានថ្មគេអត់ហូមវាស្រួលមួយយ៉ាងដែរព្រោះប្រើចាននោះវាមិនស្រួលអាចធ្ងន់ទៀតអានេះវាស្រាលនេះគឺជាការបញ្ជាក់យ៉ាងច្បាស់ពីអ្នកលក់នំបញ្ចុកម្នាក់នៅតាមផ្លូវនៅមុខព្រះបរមរាជវាំងដែលគាត់ថាទោះជាលក់នំបញ្ចុកដូចចានថ្មអាចចំណេញថវិកាពាក់កណ្ដាលនៃចំនួនការលក់របស់គាត់ប្រចាំថ្ងៃក៏ដោយក៏គាត់នៅតែជ្រើសរើសប្រើចានផ្លាស្ទិកមូលហេតុដែលគាត់និយាយបែបនេះព្រោះថាអតិថិជនរបស់គាត់គឺខុសប្លែកពីអតីតកាលដែលអ្នកទិញបច្ចុប្បន្នគិតថាការប្រើប្រាស់ចានផ្លាស្ទិកគឺមានអនាម័យជាងមិនខុសគ្នាប៉ុន្មានដែរអ្នកលក់សណ្ដែកដីម្នាក់បានប្រាប់ថាពីមុនគាត់បានយកក្រដាសមកធ្វើជាកន្ទោងដើម្បីដាក់លក់ប៉ុន្តែការប្រើប្រាស់ថង់ផ្លាស្ទិកមកច្រកគឺចំណេញពេលវេលាហើយបានលឿនជាងការលក់ដាក់កន្ទោងពីមុនបងធ្លាប់ធ្វើកន្ទោងតាកន្ទោងដាក់សណ្ដែកដីលីងអញ្ចឹងបានបានតែឥឡូវមិនបានលែងធ្វើកន្ទោងអញ្ចឹងឥឡូវវាគ្មានពេលនឹងមូនឹងបាត់វាអញ្ចឹងណាអញ្ចឹងយើងវល់ដាក់ថង់វាស្រួលពេញមែនដែរនៅពេលដែលយើងលក់ដាក់កដាស់ហើយលក់ដាក់ថង់មើលទៅប្រជាជនគាត់ចូលចិត្តទិញអាណាអីអាណាជាងដែរហើយគេគាត់ចូលចិត្តទិញថង់ច្រើនជាងមូលហេតុអីដែរមូលហេតុវាស្រួលមើលទៅឃើញស្អាតអីចឹងវាថ្លាថ្លាអញ្ចឹងលោកអ្នកអាចស្រមៃថាគ្រាន់តែប្រើប្រាស់ថង់ផ្លាស្ទិកមួយប្រហែលជាមិនមានបញ្ហាអ្វីនោះទេប៉ុន្តែតើលោកអ្នកដឹងទេថានៅរាជធានីភ្នំពេញបានប្រើប្រាស់ថង់ផ្លាស្ទិកប្រមាណជា10លានថង់ក្នុងមួយថ្ងៃនេះបើយោងតាមរបាយការណ៍របស់ក្រសួងបរិស្ថានបាននិយាយអំពីទយោបឺតវិញដែលតែងតែប្រើប្រាស់ហើយបោះចោលគឺចំណាយពេលពី100ឆ្នាំទៅ500ឆ្នាំដើម្បីរលាយចេញពីផែនដីបើចំណាយពេលយូរក្នុងការរលាយបែបនេះតើសម្រាប់ផ្លាស្ទិកទាំងអស់នឹងត្រូវនៅទីណាបើតាមរបាយការណ៍បានបញ្ជាក់ថាផ្លាស្ទិកប្រមាណជា 48% ត្រូវបានចាក់ចូលទៅក្នុងសមុទ្រកម្ពុជាហើយនៅក្នុងមួយឆ្នាំសត្វស្លាបសមុទ្រជាង1លានក្បាលនិងសត្វសមុទ្រជាង100,000ក្បាលត្រូវបានស្លាប់ដោយសារតែផលប៉ះពាល់បរិស្ថាននិងបរិភោគផ្លាស្ទិកចូលទៅក្នុងពោះលោកអ្នកអាចគិតថាចុះបើយើងដុតសំរាមផ្លាស្ទិកទាំងនោះចោលចម្លើយគឺវានឹងបញ្ចេញនៅសារធាតុគីមីដែលមានគ្រោះថ្នាក់យ៉ាងខ្លាំងដូចជាឧស្ម័នកាបូនឧស្ម័នពុលឌីអុកស៊ីតដែលធ្វើឲ្យបរិយាកាសកាន់តែក្តៅហើយវាប៉ះពាល់ទៅដល់សុខភាពរបស់មនុស្សសត្វនិងរុក្ខជាតិទៀតផងនៅពេលដែលមនុស្សស្រូបយកឧស្ម័នពុលទាំងនោះវានឹងធ្វើឲ្យមានផលប៉ះពាល់យ៉ាងខ្លាំងទៅលើផ្លូវដង្ហើមព្រមទាំងអាចបង្កឲ្យមានជំងឺមហារីកតាមរយៈរបាយការណ៍នេះតើអ្នកដឹងទេថាផ្លាស្ទិកតែមួយដែលអ្នកប្រើប្រាស់មានឥទ្ធិពលយ៉ាងខ្លាំងសម្រាប់ប្រទេសជាតិនិងផែនដីយ៉ាងណាមិញយើងប្រកាសជាពិបាកនៅក្នុងការផ្ដាច់ខ្លួនឲ្យដាច់ពីការប្រើប្រាស់ផ្លាស្ទិកបើតាមមន្ត្រីក្រសួងបរិស្ថានបច្ចុប្បន្នសម្រាប់គឺចែកចេញជា3ប្រភេទដែលនៅក្នុងប្រភេទនីមួយៗសុទ្ធតែអាចច្នៃយកមកប្រើប្រាស់ឡើងវិញបានសំណល់ចែកចេញជា2ប្រភេទគឺសំណល់រឹងនិងសំណល់រាវហើយនៅពេលនេះយើងមិននិយាយអំពីសំណល់រាវទេក៏ប៉ុន្តែយើងនិយាយអំពីសំណល់រឹងដែលបដោតទៅលើសំរាមសំរាមនេះគឺយើងឃើញថាយើងចែកចេញជាប្រភេទសំរាមរបស់វាគឺទី1គឺសំរាមទូទៅដែលយើងហៅថាសំរាមដែលកើតចេញពីការប្រើប្រាស់របស់យើងដែលនៅក្នុងនោះយើងអាចចែកចេញជាសំណល់សរីរាង្គគឺសំដៅទៅលើសំណល់ផ្ទះបាយបន្លែបង្ការអីផ្សេងៗបាទដែលយើងអាចយកកែច្នៃបានទី2គឺសំណល់ផ្លាស្ទិកដែលសំណល់នេះគឺចេញពីសំណល់នៃការប្រើប្រាស់ប្រចាំថ្ងៃរបស់យើងដែរហើយនឹងសំណល់គ្រោះថ្នាក់ដែលបដោតទៅលើសំណល់ដូចជាធុងអាគុយឬក៏ថ្មពិលហើយនឹងសំណល់វិជ្ជសាស្ត្រក៏ជាប្រភេទនៃសំណល់គ្រោះថ្នាក់ដែរអញ្ចឹងគឺនៅក្នុងសំណល់សំរាមនេះយើងចែកចេញជា3ប្រភេទធំៗយ៉ាងដូចនេះ
ដោយសារតែផ្លាស្ទិកនិងសំរាមគឺអាចកែច្នៃប្រើឡើងវិញបានតែបច្ចុប្បន្នយើងឃើញថាមានការចែកដោយឡែកនៅធុងសំរាមផ្សេងៗខុសៗពីគ្នាយ៉ាងណាមិញទម្លាប់នៃការរស់នៅនិងការចោលសំរាមតាមទីសាធារណៈនៅតាមតំបន់មួយចំនួនគឺនៅតែចោលពាសវាលពាសកាលដដែលដែលធ្វើឲ្យប៉ះពាល់ដល់បរិស្ថាននិងសុខភាពមនុស្សហើយក៏ប៉ះពាល់ផងដែរដល់មុខមាត់ប្រទេសជាតិអាដាមនៃភេត្រាបានបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាគឺមានអនុក្រឹត្យដាក់ទោសចំពោះអ្នកដែលគ្រប់គ្រងកាកសំណល់ឬសំរាមមិនបានត្រឹមត្រូវបទបញ្ញត្តិដែលត្រូវបានកំណត់ឡើងនៅក្នុងអនុក្រឹត្យស្ដីពីការគ្រប់គ្រងសំណល់រឹងទីប្រជុំជនដែលយើងបានកំណត់រួចហើយប៉ុន្តែយើងអាចចោទសួរថាតើកម្រិតនៃការអនុវត្តកម្រិតណាការអនុវត្តរបស់យើងនៅមានកម្រិតនៅឡើយដោយសារតែរដ្ឋាភិបាលជាពិសេសគឺអាជ្ញាធរពាក់ព័ន្ធនេះបានព្យាយាមនៅក្នុងការប្រើប្រាស់ពេលវេលាដើម្បីអប់រំសពផ្សាយណែនាំដល់ប្រជាពលរដ្ឋឲ្យបានយល់ដឹងអំពីអនុក្រឹត្យនេះក៏ដូចជាអំពីការញែកសំរាមដែលការផាកពិន័យគឺជាចំណុចមួយដែលយើងត្រូវអនុវត្តក៏ប៉ុន្តែទន្ទឹមនឹងនោះក៏ការអប់រំណែនាំការផ្សព្វផ្សាយគឺជាចំណុចសំខាន់ដើម្បីឲ្យប្រជាពលរដ្ឋបានយល់ដឹងនិងចូលរួមអនុវត្តប្រកបដោយប្រសិទ្ធភាពហើយកន្លងទៅនេះក៏យើងបានធ្វើការផាកពិន័យទៅលើបុគ្គលទៅលើរោងចក្រទៅលើក្រុមហ៊ុនមួយចំនួនដែលប្រព្រឹត្តខុសពីអនុក្រឹត្យ113ដែលបានកំណត់ពីការគ្រប់គ្រងសំណល់រឹងទីប្រជុំជននេះដែរហើយក៏មានការធ្វើការអប់រំផ្សព្វផ្សាយផងដែរទាំងថ្នាក់ជាតិទាំងថ្នាក់ក្រមជាតិគឺយើងធ្វើការផ្សព្វផ្សាយនៅឯកសារទាំងអស់នេះដើម្បីឲ្យប្រជាពលរដ្ឋបានយល់ហើយនឹងចូលរួមអនុវត្តទាំងអស់គ្នាបាទហើយបញ្ហាដែលសំខាន់គឺយើងជំរុញឲ្យប្រជាពលរដ្ឋត្រូវគោរពទៅតាមបទបញ្ញត្តិដែលមានហើយចូលរួមទាំងអស់គ្នាពីព្រោះថាការផាកពិន័យនេះមិនសូវជាតឹងរឹងប៉ុន្មានទេបើសិនជាប្រៀបធៀបជាមួយនឹងប្រទេសផ្សេងៗដូចជាប្រទេសសិង្ហបុរីជាដើមគឺការផាកពិន័យតឹងរឹងខ្លាំងមែនទែនបាទដែលចំណុចនេះជាចំណុចមួយសម្រាប់កម្ពុជារបស់យើងយើងប្រើប្រាស់នៅវិធានការអប់រំវិធានការណែនាំពួកគាត់ជាដំបូងមុននឹងឈានទៅដល់ការអនុវត្តនៅបទបញ្ញត្តិនិងការផាកពិន័យទាំងអស់នេះក្រៅពីការញែកសំរាមដើម្បីងាយយកទៅកែច្នៃប្រើប្រាស់ឡើងវិញរដ្ឋាភិបាលកម្ពុជាក៏មានផែនការយុទ្ធសាស្ត្រធំធំជាច្រើនទៀតដូចជាការកាត់លុយថ្លៃថង់ផ្លាស្ទិកនៅតាមគ្រប់ទីតាំងអាជីវកម្មនិងសេវាកម្មទាំងអស់ហើយបានអនុវត្តពេញលេញនៅទូទាំងប្រទេសគឺចាប់តាំងពីថ្ងៃទី10ខែឧសភាឆ្នាំ2018ជារបាយការណ៍លទ្ធផលផ្សារទំនើបធំធំមួយចំនួនក្នុងរាជធានីភ្នំពេញបានរាយការណ៍ថាចំនួននៃការទិញថង់ផ្លាស្ទិកមានការថយចុះប្រមាណជា 60% ទៅ 70% ក្រោយអនុវត្តការកាត់ថ្លៃថង់ផ្លាស្ទិកពីអតិថិជនក្នុងនោះសកម្មភាពយុវជនអង្គការស្ថាប័នពាក់ព័ន្ធជាច្រើនក៏បានធ្វើសកម្មភាពចូលរួមផ្សព្វផ្សាយពីការគ្រប់គ្រងសំរាមនិងការកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកប៉ុន្តែការខិតខំរបស់រាជរដ្ឋាភិបាលតែម្យ៉ាងក៏ដូចជាការស្ម័គ្រចិត្តរបស់យុវជននិងការចូលរួមពីស្ថាប័នពាក់ព័ន្ធគឺមិនគ្រប់គ្រាន់នោះទេលោកអ្នកក៏ជាបុគ្គលសំខាន់ចាំបាច់នៅក្នុងការចូលរួមកាត់បន្ថយឬឈប់ប្រើប្រាស់ថង់ផ្លាស្ទិក